ដែលមានការប្រកាសថាសម្ដេចអធិបតីមិនចាត់ទុកអាជីវករជាសត្រូវផ្ទុយទៅវិញជាដៃគូមិនអាចខ្វះបានសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងថារាជរដ្ឋាភិបាលកម្ពុជាមិនចាត់ទុកវិស័យឯកជនឬអាជីវករជាសត្រូវឡើយតែផ្ទុយទៅវិញគឺជាដៃគូសហការមិនអាចខ្វះបានហើយក៏ជាគោលដៅត្រូវជួយដូចគ្នា នេះឱកាសអញ្ជើញជាអធិបតីសម្ពោធដាក់ប្រើប្រាស់ជាផ្លូវការមន្ត្រីពេទ្យនាយប្រឹក្សានីតិមភ័យ4ដុល្លារសម្ដេចអធិបតីហ៊ុនម៉ាណែតមានប្រសាសន៍ថាជាការពិតការអនុវត្តវិធានការតឹងរ៉ឹងដើម្បីសុខភាពប្រជាពលរដ្ឋគឺជាការចាំបាច់ប៉ុន្តែក៏ត្រូវមានការបត់បែនត្រូវមានភាពសហការគ្នាផងដែរសម្ដេចអធិបតីបន្តទៀតថារដ្ឋគឺជាអ្នកគ្រប់គ្រងនិងលើកទឹកចិត្តដល់វិស័យឯកជនដើម្បីឲ្យប្រជាពលរដ្ឋអាជីវករនិងអ្នកប្រកប
យសម្តេចនាយករដ្ឋមន្ត្រីក៏បានគូបញ្ជាក់ទៀតថាខ្ញុំសូមអំពាវនាវដល់បងប្អូនទាំងអស់រាជរដ្ឋាភិបាលមិនចាត់ទុកបងប្អូនជាសត្រូវនោះទេទុយទៅវិញរាជរដ្ឋាភិបាលបានចាត់ទុកបងប្អូនអាជីវករចាត់ទុកបងប្អូនអ្នកលក់ទាំងអនឡាញទាំងផ្ទាល់ទាំងអស់ទាំងចំណីអាហារទាំងថ្នាំគឺជាដៃគូដែលមិនអាចខ្វះបានហើយជាគោលដៅដែលរដ្ឋត្រូវបានជួយដូចគ្នាលើពីនេះសម្តេចប្រដីក៏បានអំពាវនាវដល់វិស័យឯកជនអាជីវករលក់ថ្នាំនិងចំណីអាហារចូលរួមជាមួយរដ្ឋាភិបាលលើកកម្ពស់គុណភាពផលិតផលនិងចំណីអាហាររបស់ខ្លួន។